ច្រើនថ្ងៃចូលខ្ញុំជាប្តីនឹងកូនខ្ញុំដេកមិនលក់ទឹកភ្នែកឈោឈឺចាំស្ទើរសូសំលឹងមើលតែមុខកូនបានម្ដាយណាហៅនឹងគេជាកម្មកត្រដដំបីគ្រួសារខំស៊ីឈ្នួលធ្វើការមិនសើបាននៅផ្ទះទេមកបាត់ប្រពន្ធខ្ញុំយំលែងកិនខ្មាស់គេញាតិប្រាប់នាងរត់តាមគេព្រោះភ្លើងស្នេហ៍តាម Facebook ខ្វាំងអីស្រីហើយដូចឆងរងបងគេកូនប្រត់ប្រាស់ម៉ែរីអាយប្តីវិញរងទុកបើខ្ញុំសូមរៃរាប់ទុំនុកបងហងនៅលើ Facebook ឲ្យបងបានយល់សេចក្តីប្រពន្ធសូមលាញ់អើយបណ្ដេញឡើយអូនធ្វើដល់ម្លឹងយើងក្រតែបោកប្រឹងមិនបោកលែផឹកមានស្រីវិលមកវិញមកកូនខ្ញុំរកអូនរៀងរាល់ថ្ងៃអូនខំបងអាចអង្ភ័យឲ្យតែស្រីត្រឡប់មកវិញThank you.
សូមរៃរាប់ទុំនុកបងហំនៅលើ Facebook ឲ្យបងបានយល់សេចក្តីប្រពន្ធសុំលាញ់អើយមិនដេកឡើយអូនធ្វើដល់ម្លឹងយើងក្រតែបោកប្រឹងមិនបោកលែផឹកមានស្រីហួរមកវិញមកកូនខ្ញុំរត់អូនរៀងរាល់ថ្ងៃអូនខំបងអាចអង្ភ័យអោយតែស្រីត្រឡប់មកវិញអីស្រី